សម្ដេចបិបុលសេនាភក្តីសាយឈុំដឹកនាំគណៈប្រតិភូព្រឹទ្ធសភាអញ្ជើញគោរពវិញ្ញាណក្ខន្ធលោកអាបេស៊ីនសូម៉ាសាសុបឆេបហាសប្រាំមានបួនខ្នាតសម្រាប់ជ្រើសរើសដូចជាដប់ប្រាំពីរក្រាមពីរយក្រាមបួនរយក្រាមនិងប្រាំបីរយក្រាមម៉ាសាសុបឆេបហាសប្រាំអាចជួយឲ្យក្រុមមុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ឆ្ងាញ់ជាប់ចិត្ត សម្ដេចបិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធភាពបានដឹកនាំគណៈប្រតិភូព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញចូលរួមគោរពវិញ្ញាណក្ខន្ធលោកអាបេស៊ីនសូអតីតនាយករដ្ឋមន្ត្រីជប៉ុននៅស្ថានទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2022ព្រឹទ្ធសភានិងប្រជាជនកម្ពុជាចូលរួមរំលែកទុក្ខប្រកបដោយមនោសញ្ចេតនាដ៏សែនក្រមជាទីបំផុតជាមួយនឹង សភារីរដ្ឋាភិបាលប្រទេសជប៉ុននិងក្រុមគូសាសពចំពោះការបាត់បង់អាយដាមអាបេស៊ីនសូអតីតនាយករដ្ឋមន្ត្រីប្រទេសជប៉ុនដែលជាអិស្រាជនដ៏ឆ្នើមនិងជាទីគោរពស្រឡាញ់របស់ប្រជាជនជប៉ុននិងជាមិត្តដ៏ល្អរបស់ប្រជាជនកម្ពុជាដោយចងចាំជានិច្ចនិរន្តរ៍ចំពោះមនោសញ្ចេតនាមិត្តភាពដ៏ជ្រាលជ្រៅរបស់អាយដាមចំពោះប្រទេសនិងប្រជាជនកម្ពុជាជាពិសេសការជួយអភិវឌ្ឍសង្គម សេដ្ឋកិច្ចកម្ពុជានិងកិច្ចខិតខំប្រឹងប្រែងរបស់អាយដាមដើម្បីបបផែតសន្តិភាពថេរភាពនិងការអភិវឌ្ឍក្នុងតំបន់និងសកលលោកទាំងមូលសូមបញ្ជាក់ថាលោកអាបេស៊ីនសូបានទទួលមរណភាពក្នុងវ័យ62ឆ្នាំនៅរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2022បន្ទាប់ពីរងការបាញ់ប្រហារអំឡុងពេលថ្លែងសន្ត្រកថាមួយក្នុងទីក្រុងភៀកខាងលិចប្រទេសជប៉ុន ម៉ាសាសុបឆេប50g 400g និង800g ម៉ាសាសុបឆេប50g អាចជួយឲ្យក្រុមមុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ឆ្ងាញ់ជាប់ចិត្ត